បុកគ្រឿងស្លអីហ្នឹងណា ឡឆាឆាគ្រឿងថ្ងៃនេះឆាគ្រឿងកែប ជំរាបសួរហើយក៏ដូចជាសួស្តីអ្នកនរគ្នាថ្ងៃហ្នឹងគឺគាត់ចេញក្បាលប្លុកមកអ្នកនរគ្នាឃើញមកខ្ញុំបុកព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 ុកគឺថ្ងៃហ្នឹងគឺមកឆាគ្រឿងកែបអីចឹងអ្នកនរគ្នាដោយសារតែធ្លាក់ភ្លៀងអញ្ចឹងគឺឆ្លុះបានហើយអ្នកនរគ្នាកែបហ៎គឺកែបគោបអញ្ចឹងណាប៉ុន្តែវាអត់សូវធំហ្មងតែវាមានអាធំមានអាល្មមអីចឹងណាអ្នកនរគ្នាហើយឥឡូវក៏ខ្ញុំដើរនាំបងស្រីខ្ញុំដើរបេះស្លឹកម្រេះព្រៅអ្នកនរគ្នាគឺវាដុះណែនតិចណែនតិចអីចឹងណាគឺម្ដងម្ដងអីចឹងទៅអ្នកនរគ្នាឥឡូវគឺខ្ញុំពីអ្នកបងស្រីខ្ញុំគឺមកបេះអីចឹងណាហើយម៉ែខ្ញុំក៏គាត់ឆាគ្រឿងឆាកែបអីចឹងទៅអ្នកនរគ្នាដូចឃើញវីដេអូមិនអញ្ចឹងគឺយើងចាក់ហើយអីចឹងណាគឺសល់ពេលខ្ញុំពីអ្នកបងស្រីគឺដើរបេះជីបេះអីចឹងទៅអ្នកនរគ្នាគឺយើងទៅគឺជួយស្លគ្នាអញ្ចឹងណាម៉ែអ្នកស្លទេខ្ញុំពីអ្នកបងស្រីអ្នកផ្សំគ្រឿងអីចឹងណាវាថាធ្វើកូនកបាត់ម៉ែអីចឹងទៅអ្នកនរគ្នាហើយអ្នកនរគ្នាគឺ បើជីរបស់យើងគឺអត់សូវល្អហ្មងទេអ្នកគ្នាគ្រាន់តែវាចេញត្រួយនេះវាមានម្ដងម្ដងម្ដងអញ្ចឹងអ្នកគ្នាគឺភ្លៀងអញ្ចឹងគឺវាចេញត្រួយអញ្ចឹងទៅហើយនេះខ្ញុំឲ្យមើលរនោមអីខ្ញុំអញ្ចឹងណាអ្នកគ្នាគឺបងស្រីខ្ញុំអ្នកដាំទេអ្នកគ្នាគឺពូជរនោមហ្នឹងគឺវែងវែងខ្លាំងមែនតើហ្មងអ្នកគ្នាហើយនេះគឺឥឡូវយើងចូលម្ដងទៀតអ្នកគ្នាគឺខ្ញុំបេះផងអីផងអញ្ចឹងកាន់កាមេរ៉ាផងគឺវារៀងញ័រញ័រហើយកាមេរ៉ាខ្ញុំក៏អត់សូវច្បាស់ដែរអ្នកទាំងអស់គ្នាហើយវីដេអូខ្ញុំខុសឆ្គងទៅណាក៏សូមអភ័យទោសពុកម៉ែបងប្អូនដែរហើយនេះគឺលហុងអ្នកគ្នាគឺផ្លែវាធំធំខ្លាំងមែនតើនេះគឺវាបានប៉ុណ្ណឹងអញ្ចឹងណាណាមិនដើមមេអ្នកគ្នានេះគឺដើមឈ្មោះវាមានតែផ្កាទេអ្នកទាំងអស់គ្នាពូជលហុងហ្នឹងគឺធំធំអ្នកគ្នាប៉ុន្តែវាអត់ទាន់ធំទេគឺវារៀងទុយទុយដែរអញ្ចឹងណាវាទឹកចេញអញ្ចឹងអ្នកគ្នាហើយនេះជីអ្នកគ្នាគ្រឿងអ្នកគ្នាច្រឡំជីទៀតហើយគឺគ្រឿងដែលយើងម៉ែខ្ញុំគាត់លីងមិញគឺនៅសល់អីចឹងណាហើយម៉ែខ្ញុំក៏ឲ្យដួសដាក់ចានអីចឹងទៅអ្នកគ្នាដើម្បីយើងយកទៅចាក់ទៀតហើយក៏ខ្ញុំជ្រុំគេហៅជ្រុំអ្នកគ្នាគឺខ្ញុំជ្រុំសណ្ដែកដីឲ្យវារៀងម៉ត់តិចចឹងណាអ្នកគ្នាគឺខ្ញុំជ្រុំអត់យកតិចពេកទេគឺល្មមទេអ្នកគ្នាគ្រាន់តែជ្រុំឲ្យវាឈ្ងុយអ្នកគ្នាឲ្យវាចូលជាតិជាមួយគ្រឿងមួយសាច់របស់យើងអីចឹងណាគឺខ្ញុំខ្ញុំវាតែមិនតិចទេអ្នកគ្នា ហើយអ្នកគ្នាខ្ញុំខ្ញុំវារួចហើយខ្ញុំក៏ធ្វើការដួសដាក់ចានជាមួយគ្រឿងមិញទៅអ្នកគ្នាគឺតាមពិតសណ្ដែកដីគេក្រោយគេបានដាក់តែខ្ញុំដួសដាក់ជាមួយចានគ្រឿងហើយម៉ែខ្ញុំក៏ចាក់ទាំងអស់ទៅអ្នកគ្នាម៉ែខ្ញុំក៏ថាខ្ជិលតុកអីចឹងណាពួកអីយើងជ្រុំជាមួយគ្រឿងបាត់ហើយហ្នឹងអ្នកគ្នាអញ្ចឹងគឺដាក់ជាមួយចានគ្រឿងហើយម៉ែខ្ញុំក៏ចាក់ទាំងអស់ហ្មងទៅអ្នកគ្នាតាមពិតយើងត្រូវដាក់ក្រោយទេអ្នកទាំងអស់គ្នាហើយឥឡូវខ្ញុំធ្វើការដួសដួសម្ដងមួយស្លាបព្រាអញ្ចឹងអ្នកគ្នាដោយសារតែយើងកាន់ថតខ្លួនឯងផងយើងដួសផងអីចឹងណាអ្នកគ្នា អញ្ចឹងវារៀងញ័រញ័របន្តិចហើយអ្នកទាំងអស់គ្នាហើយឥឡូវគឺម៉ែខ្ញុំយកមកគឺចាក់គ្រឿងនឹងសណ្ដែកដីនឹងចូលពីលើកង្កែបយើងនឹងថែមហ្មងអ្នកទាំងអស់គ្នាគឺ